រដូវគេភ្ជុំបិណ្ឌអញ្ចឹងតើតាបងប្អូនកម្ពុជាក្រមគាត់នឹងរៀបចំកម្មវិធីកាន់បិណ្ឌដូចនៅខែកដាលអត់ហើយវីដេអូនេះដែរគឺខ្ញុំទៅបោះបាយបិណ្ឌជាមួយបងប្អូនកម្ពុជាក្រមយើងនៅវត្តត្រាខេត្តមាត់ជ្រោកនិងអាងយ៉ាងបុណ្យភ្ជុំបិណ្ឌនៅហ្នឹងគេរៀបចំដូចខែកដាលអញ្ចឹងមាន15ថ្ងៃដូចគ្នាពីថ្ងៃ1រោចដល់ថ្ងៃ15រោចហើយចែកវេនគ្នាភូមិនេះវេនកាន់វេនកាន់អីអញ្ចឹងណាហើយនេះជាសកម្មភាពព្រឹកឡើងនាំគ្នាដាក់ម៉ោងរោមក3កន្លះអីហ្នឹងនាំគ្នាងើបមកឲ្យមកពូនបាយបិណ្ឌទៅបោះបាយបិណ្ឌអញ្ចឹងណាហើយនៅវត្តត្រាស់ហ្នឹងនៅចិត្តផ្ទះដែរទេហើយអញ្ចឹងបានប្អូនគេមកប្រៀនបោះបាយបិណ្ឌពូនបាយពូនអីមកអញ្ចឹងណាព្រោះដោយសារនេះលើកទី1របស់ខ្ញុំហើយដាក់វាជុំវិញអញ្ចឹងមែនហើយមកទៀតដាក់ជុំចាម្ដងហើយមកទៀតហើយដាក់អាហ្នឹងនៅលើហ្នឹងចាំចាំពូនហើយចាំពូនហើយអស់អូខេអញ្ចឹងពូនហើយអស់ពូនហើយអស់ចាំយើងឌីកងដឹងបាច់ម៉ែនេះតែទីមួយហើយច្រើនខកគេមើលជាតែបានប៉ុណ្ណេះអូហើយមកគាត់ដែលលើនៅឯចឹងណាអើក៏មិន4កំប៉ុងតែនេះមកនេះងើបពីផឹកមកតោះយើងចាប់រាំចាប់ដល់មកហើយសុទ្ធសុទ្ធអត់ដឹងមិនម៉ែបងប្អូនកុំប្រកាប្រកាន់អីតើនេះពីចាំគេ topping ដាក់ផ្លែឈើហ្នឹងតាអូចានគេស្អាតតាំងដាក់ហើយលាញ់លាញ់ណាដាក់លាញ់ហ្នឹងទៅបងប្អូនរៀបចំខ្លួនឃើញដាក់លាបក្រែមឯងគាត់វាស្លេកទៅហើយបងថាហ្វេនៅខាងគេចាប់ស្ទើរអស់ហើយបងធ្វើតាណាណេះចានម្នាក់មួយម្នាក់មួយចានរបស់ចិត្តាមកចិត្តាមកទីមកអូបងមកចានរបស់អូនវិញអូខេតាំងនេះចានរបស់ខ្ញុំតាមមៀតណាតាននេះអូខេយេ There we go តាតាម្នាក់មួយម្នាក់មួយអង្គឡើយសង្កេតមកតាមអេកណ្ដុនតែបានមកច្រើនបងប្អូនជាបានស្ដាប់
នៅគឺបើទៅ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 សម្បត្តិសម្បត្តិព្រះសង្ឃមោតាំងសាធិកវេអោអរហតោសម្បត្តិសម្បត្តិព្រះសាអកាន់បាយបានលើដល់អមែនឧកាថាឧកាសាពុទ្ធនាងពុទ្ធនាងវត្តមេបន្ទាំងទីទាំងមកតុកមេតាភិកោណាំមេតៃណាំបានបាយដឹកឆាប់ទៅតាមគឺតណែណោះបើបាត់ចោលមកមួយតោះបាទមកបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូតាមពីដើមរហូតដល់ចប់ហើយបើសិនជាបងប្អូនចង់មើលវីដេអូផ្សេងៗទៀតកុំភ្លេចទៅចូលនៅ Channel របស់ខ្ញុំខ្ញុំនឹងផុសពីការរស់នៅបងប្អូនរស់នៅកម្ពុជាក្រមពីរបៀបក្នុងការធ្វើតនាថាតើត្រូវចូលតាមច្រកណាធ្វើបែបណាដើម្បីឲ្យមានសុវត្ថិភាពម្លងពេលបងប្អូនចង់ទៅកម្ពុជាក្រមអញ្ចឹងណាអញ្ចឹងបងប្អូនអាចតាមដាននៅ Page របស់ខ្ញុំបានអរគុណជម្រាបលាបាយបាយជួបគ្នានៅវីដេអូក្រោយ